នេះស្វាគមន៍ការខ្ញុំទៀតដែរថ្ងៃនេះខ្ញុំលេងហ្គេមមួយដែលមានឈ្មោះថាលក់ថ្នាំញៀនចុងហ្គេមហ្នឹងសំខាន់យើងចង់និយាយថាហ្គេមហ្នឹងយើងជាអ្នកលក់គ្រឿងញៀនអ្នកនេះអ្នកលក់ម៉ាអញ្ចឹងណាឥឡូវយើងកំពុងធ្វើការដើររកគ្រឿងផ្សំដើម្បីដាំបាទហ្គេមចូលមកគឺថាឲ្យយើងដាំតែម្ដងបាទឥឡូវយើងបើកទ្វារចេញមកក្រៅមកយាយយាយជក់ម៉ាយាយចាំកូនចាំចៅរកលុយឲ្យបាទឥឡូវយើងកំពុងធ្វើការកាត់កញ្ឆារបស់យើងអាហ្នឹងគេដាំកញ្ឆាមែនឥឡូវយើងដាក់ទឹកណាគ្នាOK យើងត្រូវការសូចវាឥឡូវយើងចេញទៅក្រៅចុយចេញទៅក្រៅស្មានចេញទៅក្រៅឥឡូវយើងកំពុងធ្វើការរៀបចំអីវ៉ាន់របស់យើងបាទមានកញ្ឆាបាទអានេះកញ្ឆាមែនបងប្អូនណាចង់ទិញកញ្ឆាមាននេះចឹងណាដោយសារតែខ្ញុំលក់ថ្ងៃដំបូងចឹងខ្ញុំចោះតម្លៃឲ្យ50ច្រឡំ5ដុល្លារចុះនេះលក់ឲ្យតាម15,000ទេឥឡូវយើងធ្វើការឡើងលើឡានគេបើកឡានបានទៀតអែមែនតើឥឡូវយើងធ្វើការយកអីវ៉ាន់របស់យើងលក់ឲ្យភ្ញៀវរបស់យើងបាទមួយរបស់យើងបាទអញ្ចឹងយើងធ្វើការឈប់ឡានណានេះពូពូទិញពេញទិញកញ្ឆាខ្ញុំអត់ក្មួយលក់អរគុណច្រើនសុខសប្បាយល្អសុខភាពល្អបានទិញទៀតបាទឥឡូវយើងធ្វើការលក់ឲ្យមីងម្នាក់នេះអូមីងសាមីងបាទល្អបាទល្អប្រើខ្ញុំតាក់តងមកខ្ញុំហ៎បាទឥឡូវមីងអូបាទស្ទៀវមែនតើបាទម៉ែគាត់ជក់ភ្នែកឡើងលៀនណាមានតែបានដេកពូពូទិញអត់ពូជួយពូនេះអត់ទិញចឹងឥឡូវយើងធ្វើការមកទិញបាទអីវ៉ាន់របស់យើងបាទឥឡូវសួរគាត់ថាមានអីវ៉ាន់អីគេខ្លះមានអានេះពូពូឯងអត់មកយកលុយណាខ្ញុំមានអីវ៉ាន់ថ្មីកឆាអញ្ចឹងយើងដកដូរគ្នាជួយបលីមកឆែកឆេបដល់លាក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 ់បានលាក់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 បលីចាប់ចុយម៉ែចុយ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 លាក់មិនចុយ OK ឥឡូវគាត់អត់អីទេអានេះគាត់ថាអត់អីឃើញឲ្យដើរសងសៃហ្នឹងអត់អីនេះកឆានៅកណ្ដាលមុខអត់ចេះមើលពូនេះដល់កមក OK ឥឡូវយើងទៅរកមួយយើងទៀតចុយនៅតំបន់ហ្នឹងមានតែប៉ុណ្្នឹងណាអ្នកជក់ម៉ាអីអ្នកជក់កឆាច្រឡំជក់ម៉ាតើឥឡូវយើងធ្វើការជិះឡានយើងត្រឡប់ទៅផ្ទះវិញហ្គេមហ្នឹងមានលក់តែកឆាកថប់កថប់មកសាហ្នឹងលក់កថប់ណាមានម៉ាតកកទៀតចយម៉ាអែមចយម៉ាអើយហ្គេមហ្នឹងណាឥឡូវយើងបើកឡានមកដល់ផ្ទះយើងវិញហើយឃើញថាផ្ទះយើងនៅដាច់សញ្ញាចង់ឲ្យប៉ូលីសចាប់ឥឡូវយើងធ្វើការដាំទៀតណាគ្នាតម្លាក់ក្របមកដាក់ដីចេះបាត់អើយ easy easy សងឥឡូវយើងដាក់អានេះស្អីគេម៉ែមើលទូអង្គក្រមហ៎ឥឡូវបើយើងមានលុយយើងធ្វើឲ្យទូអង្គយើងសង្ហាបាទឥឡូវយើងមកដល់កន្លែងណាទៀតណាយើងមកដល់កន្លែងថ្មីបាទដឹងកន្លែងណាទេទីក្រុងបាទយើងស្អាតជាងមុនបាទជុំគឺដូចម៉ែអាណាដុតដុតផ្ទះអញចុយមើលក្រាស់មើលជួយណាគេថ្នាំធំដុតផ្ទះអញទឹកដីជាទឹកដីរបស់អញ BTB ជុំមើលវាធ្វើអាណាគេថ្លើមធំមកដុតផ្ទះអញអត់អីទេអត់តស្គាល់អ្នកលក់គ្រឿងញៀនណាប្រូជីលក់គ្រឿងញៀនគ្រាន់ថាយើងនេះមកលក់កន្លែងថ្មីបាទខ្មែរគ្នាឯងសោះជួយគ្រប់ត្រទៅលក់គ្រឿងញៀនសងស្ទីលដូចគ្នាសងឥឡូវយើងបានមកដល់ទៀតហើយមានហ្គេមលេងទៀតចុយគេលេងមិនណាពងពងចូលមកហើយឥឡូវយើងបានផ្ទះថ្មីអស់នេះឥឡូវយើងធ្វើការទៅរកអីវ៉ាន់យើងតទៀតណានេះតោះឥឡូវយើងធ្វើការទៅរកមួយយើងទៅស្ងាត់ស្ងាត់វិញដែរណាអាណាតនេគូកំពុងក្រហ្នឹងពូពូខ្ញុំអ្នកលក់គ្រឿងញៀនពូ OK ស្អីគេចិត្តល្អចុយមកយើយពូហ្នឹងឥឡូវយើងទិញរបស់លាក់ថ្មីរបស់លេងថ្មីឥឡូវយើងធ្វើការកាត់កឆារបស់យើងដើម្បីយកទៅលក់ទៀតវាអត់ពិបាកកឆាស្រួលដាំចង់ងាប់ហ្នឹងម៉ែឆ្ងល់ដែរ។ អាដបដាក់កឆាហ្នឹងឯងដាក់កឆាទៅអីបើគេដឹងគេចាប់អញបាត់ណាឥឡូវយើងធ្វើការស្រូចដាំទៀតហើយនេះមួយរបស់យើងបាទអរគុណច្រើនសុខបាយល្អសុខសប្បាយល្អអូននិយាយក៏មិនបាក់ទទួលដែរនេះមួយខ្ញុំអូប្រហើយមកអីវ៉ាន់ថ្មីអីវ៉ាន់ថ្មីចង់និយាយចឹងសុខសប្បាយល្អនេះចាយចាយចាយអីវ៉ាន់ថ្មីនេះជួយអូប្រហើយមកបាទនេះវ៉ាន់ថ្មីវ៉ាន់ល្អបាទ OK។